ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Techno Spark 20 មួយគ្រឿងពុកម៉ែបងប្អូនវាមានបញ្ហាជាប់កោដដៃហើយច្បាស់ណាស់កោដដៃវាពេលដែលវាជាប់ពេលដែលយើងដោះហើយវាច្បាស់ជាជាប់ Google account មួយទៀតដែរពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំយកកម្មវិធី Unlock Tool មក remove កោដដៃ Techno Spark 20 នេះនិង remove Google account វាពុកម៉ែបងប្អូនតោះឥឡូវយើងកុំឲ្យរងចាំយូរយើងចូលទស្សនាវីដេអូទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់ទូរស័ព្ទក៏យើងធ្វើការបិទម៉ាស៊ីនវាសិនមកពេលដែលយើងធ្វើការបិទម៉ាស៊ីនហើយពុកម៉ែបងប្អូនចូលកម្មវិធី Unlock Tool យើងវាយ Spark 20ពេលដែលវាយ Spark 20ហើយគឺពុកម៉ែបងប្អូនយក Factory Reset នេះពុកម៉ែបងប្អូនយក Factory Reset ហើយទូរស័ព្ទយើងចុច VLAN បោកនិង VLAN ដកចុច VLAN បោកនិង VLAN ដកហើយយើង connect USB ចូលតោះឥឡូវយើងទៅធ្វើនេះពុកម៉ែបងប្អូនពេលដែលយើងចុច VLAN បោក VLAN ដកអញ្ចឹងហើយគឺវា connect USB ចូលតែម្ដងហើយកម្មវិធី Unlock Tool ក៏វាចាប់ remove កោដដៃយកដែរពុកម៉ែបងប្អូនហើយអ្វីដែលយើងត្រូវធ្វើបន្តទៅទៀតយើងធ្វើការរងចាំវាបន្តិចសិនបន្ទាប់មកពេលដែលទូរស័ព្ទហ្នឹងវាជាប់ SLP គឺ Google account ណាពុកម៉ែបងប្អូនយើងទៅ remove Google account ម្ដងទៀតហ្នឹងហើយពុកម៉ែបងប្អូនឥឡូវយើងធ្វើការរងចាំឲ្យទូរស័ព្ទនេះវាធ្វើការ reboot ម៉ាស៊ីនហើយគឺយើងទៅធ្វើការ remove Google account ទាំងអស់គ្នាតោះឥឡូវកុំឲ្យរងចាំយូរយើងចូលទៅទស្សនាអំពីវីដេអូធ្វើទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់ទូរស័ព្ទយើងធ្វើការបិទមកយើងធ្វើការបិទទូរស័ព្ទសិនមកបន្ទាប់ពីយើងធ្វើការបិទទូរស័ព្ទហើយយើង search ណាយើង search ហៅម្ដាយវាមកណា Spark 20 Pro ម៉ែបងណា10ឯណា Spark 20 Spark 20នេះយក Spark 20នេះក៏បានដែរពុកម៉ែបងប្អូនបន្ទាប់មកគឺយើងយក Iras LP ហើយទូរស័ព្ទមិញហ្នឹងយើងធ្វើការចុច VLAN 2ហ្នឹងបងប្អូន VLAN បោកនិង VLAN ដកហើយ connect USB នេះបងប្អូនពេលដែលយើង connect USB អញ្ចឹងគឺកម្មវិធី Unlock Tool វាចាប់ធ្វើយកតែម្ដងអញ្ចឹងយើងអត់ពិបាកធ្វើអីទេយើងរងចាំតែ activate វាទៅអានេះវាអត់តាន់ធ្វើការដោះហើយទេបងប្អូននេះខាងក្រោមនេះវាដាក់ reboot អូខេ AMD រងចាំអញ្ចឹងវារងចាំឲ្យទូរស័ព្ទហ្នឹងវាស្គាល់នឹង driver AMD មួយទៀតបងប្អូនចាំមើលពេលដែលវាចេញមកវាដំណើរការមិនយើងធ្វើតាមវាតទៅទៀតទៅនេះបងប្អូនពេលដែលវាចេញអញ្ចឹងវាស្គាល់ AMD ហើយយើងធ្វើការចុច គ្រីសវាមកចុច allow វាហ្នឹងមកបងប្អូនវាចេញអញ្ចឹងយើងចុចអញ្ចឹងទៀតមកធីកមួយមកក្រងនេះវាពិបាកចុចបន្តិចវាបែកទេបងប្អូនយើងរងនេះបងប្អូនពេលដែលវាចុចអញ្ចឹងហើយកម្មវិធី Unlock Tool វាធ្វើការ remove SLP ឃើញទេបងប្អូននេះ remove SLP ណាអញ្ចឹងពេលដែលវា remove SLP ហើយគឺវាចេញបែបនេះយកតែម្ដងគឺងាយស្រួលដែរបងប្អូនឥឡូវយើងទៅឆែកមើល version វាមើលទូរស័ព្ទហ្នឹងវាមាន version ប្រហែលនេះបងប្អូន version របស់វា version 13បងប្អូនអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេបងប្អូនជាចុងក្រោយកុំភ្លេចជួយចុច subscribe channel មួយផង follow page like share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា